ឈើខុសច្បាប់ទៅវៀតណាមចាប់ផ្ដើមកក់ក្រើកក្រោយមន្ត្រីកយ៉ាឡាត់បិទទ្វារមួយរយៈអាយ៉ាបិទទ្វារច្រកបាទបាទមិនដឹងថាបិទមួយរយៈហ្នឹងបិទដើម្បីអីទេតែគេនិយាយការពីស្រុកស្នួលខាងកញ្ចេះបានឲ្យដឹងថាចំនួនឈើខុសច្បាប់ឆ្លងដែនទៅប្រទេសវៀតណាមនៅតែបន្តសកម្មភាពយ៉ាងរលូនបន្ទាប់ពីកម្លាំងកយ៉ាឡាត់បានបិទមិនឲ្យមានការឆ្លងដែនការពីសប្តាហ៍បន្លងទៅនេះប្រភពពីស្រុកស្នួលបានឲ្យដឹងថាចំនួនឈើខុសច្បាប់នាំចេញទៅប្រទេសវៀតណាមនៅតែអាចបន្តសកម្មភាពបានឡើងវិញហើយក្រោយពីមានការចរចាត្រូវរើគ្នាជាមួយកម្លាំងកយ៉ាឡាត់ក្នុងរយៈពេលប្រមាណ71សប្តាហ៍នេះគឺក្រុមឈ្មួញបានធ្វើសកម្មភាពដឹកជញ្ជូនរាល់យប់ចេញពីតំបន់នានាក្នុងស្រុកសម្បូរនៅស្រុកចិត្តបុរីនាំឈ្មោះទៅកាន់ស្រុកស្នួលតាមបណ្ដាច្រករបៀងមួយចំនួននឹងបន្តនាំចេញទៅកាន់ប្រទេសវៀតណាមប្រភពបានបង្ហើបឲ្យដឹងទៀតថាការផ្អាកមួយរយៈកាលកន្លងទៅដោយសារមន្ត្រីកយ៉ាឡាត់បានបិទទ្វារផ្អាកមិនឲ្យក្រុមឈ្មួញធ្វើសកម្មភាពនាំចេញទៅក្រៅប្រទេសហើយការបិទមិនឲ្យក្រុមឈ្មួញនាំឆ្លងដែនទៅក្រៅប្រទេសនោះក៏ត្រូវបង្ហើបឲ្យដឹងដែរថាដោយសារតែមានការចរចាតម្លៃមិនត្រូវរ៉ូវនេះគឺរវាងក្រុមឈ្មួញនិងមន្ត្រីកយ៉ាឡាត់ដែលប្រចាំនៅស្រុកស្នួលប្រភពដដែលបានបង្ហាញថារយៈកន្លងទៅនេះចំនួនឈើខុសច្បាប់ត្រូវបានបន្តសកម្មភាពនាំចេញទៅវៀតណាមបានធម្មតាវិញហើយការធ្វើសកម្មភាពឡើងវិញគណៈមានអាងថាការចរចាជាមួយកម្លាំងកយ៉ាឡាត់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកព្រៀបគីរ៉ាត់មេកយ៉ាឡាត់ប្រចាំខេត្តក្រចេះនិងមណ្ឌលគិរីតាមសមាជិកតូចតាចមួយចំនួនមកហៅថារាល់សកម្មភាពនៃការដឹកជញ្ជូនតំណែងកិច្ចពុនរອບទាំងចំនួនឈើឆ្លងដែននេះអាចចរាចរបានមានតែកម្លាំងកយ៉ាឡាត់តែប៉ុណ្ណោះព្រោះការបិទឬបើកឲ្យដំណើរការគឺស្ថិតនៅលើមន្ត្រីកយនិងកម្លាំងសមាជិកជំនាញនៅតាមក្រវ៉ាត់ព្រំដែនប្រភពបញ្ជាក់ថាសកម្មភាពនៃការចរាចរឈើខុសច្បាប់ដែលបានធ្វើសកម្មភាពដឹកជញ្ជូនឈើពីចំណុចអូក្រៀងនិងឃុំក្បាលដំរីឆ្លងកាត់ខេត្តក្រុងកោះចេះនាំឈ្មោះទៅស្រុកធ្នូលតាមកំណត់ផ្លូវជាតិលេខ7គឺមានការបង្កការភ័យខ្លាចដល់ប្រជាពលរដ្ឋអ្នកធ្វើដំណើរតាមដងផ្លូវមួយនេះពលរដ្ឋថាដោយសារក្រុមឈើក្រុមអ្នកបើកបររថយន្តនេះមិនបានគោរពច្បាប់ចរាចរណ៍បង្កភាពអនាធិបតេយ្យពេញផ្លូវមានការប្រដិញជើងគ្នាពេញផ្លូវធ្វើឲ្យប្រជាពលរដ្ឋរិះគន់ទៅលើសមាជិកជំនាញដែលដាក់គោលដៅត្រួតពិនិត្យតាមដងផ្លូវថាមិនមានចំណាត់ការទៅលើក្រុមរថយន្តអនាធិបតេយ្យទាំងនេះក្រៅពីបើកដៃឲ្យមានការនាំឆ្លងដែនពីសំណាក់មន្ត្រីកោចល័តក្រោមការគ្រប់គ្រងរបស់លោកព្រៀបគិរ័តមេកយ៉ាឡាត់និងមន្ត្រីជំនាញដែលមានការពាក់ព័ន្ធគឺតាមដងផ្លូវចាប់តាំងពីស្រុកសម្បូររហូតដល់ស្រុកស្នួលគឺមានស្នាក់ការមន្ត្រីរដ្ឋបាលព្រៃឈើជាច្រើនកន្លែងនិងកម្លាំងអាវុធហត្ថលើផ្ទៃប្រទេសដែលទទួលបេសកកម្មពិសេសពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏មិនអាចទប់ស្កាត់បាននៅការធ្វើចរាចរណ៍ខុសច្បាប់នាំឈើឆ្លងដែននេះបានឡើយជាក់ស្ដែងតាំងពីដើមខែវិច្ឆិកានេះគឺក្រុមឈ្មួញបានសម្រុកដឹកជញ្ជូនរាល់យប់ដែលមានរថយន្តក្បួនរថយន្តសំយ៉ងជាច្រើនគ្រឿងរបស់ឈ្មួញគឺបានប្រមូលនិងដឹកជញ្ជូនពីតាមតំបន់ផ្សេងៗនៅក្នុងស្រុកសម្បូរនិងស្រុកចិត្តបុរីនាំចំពោះទៅកាន់គោលដៅតែមួយក្នុងស្រុកស្នួលដើម្បីនាំចេញទៅប្រទេសវៀតណាមបានយ៉ាងរលូនតែទៅនឹងបញ្ហានេះបាទគេមិនអាចព្យាយាមរកបញ្ហាការតាក់ទងពីលោកព្រៀបគិរ័តមេកោចល័តបានទេបាទទូសັບទេចូលចានដងតែអត់មានអ្នកលើកបាទអញ្ចឹងហើយបានកន្លងមកនេះក្រុមឈ្មោះរកស៊ីឈើខុសច្បាប់ទៅប្រទេសវៀតណាមគេតែងតែនិយាយថាតើតែនិយាយត្រូវជាមួយកូសិនបាទព្រោះថាទោះបីនិយាយត្រូវជាមួយមន្ត្រីជំនាញនគរបាលប៉ូលីសឬក៏ស្អីស្អីអស់ហើយគឺត្រូវតែដាច់ខាតគឺត្រូវតែនិយាយជាមួយកូកូសិនជាទូតមួយបាទកូទូតអញ្ចឹងទោះបីយ៉ាងណាក៏ដោយកូគឺថាគាត់ដាក់មកគឺគាត់ចូលធ្ងន់បាទអញ្ចឹងហើយបើសិនជាគយអត់ព្រមពួកនៅហ៊ានចាញ់ទេព្រោះខ្លាចគាត់រៀបការទៅគឺជាប់ប្រតិកលាទាំងអស់បាទព្រោះគេដឹងអស់ហើយគេដឹងថាអ្នកណាយកអ្នកណាមិនយកគេដឹងទាំងអស់គ្នាហ្នឹងព្រោះគាត់ថាសំខាន់គយគាត់នៅក្រោយគេគាត់ថាអស់និយាយអស់និយាយជាមួយមន្ត្រីជំនាញខាងអាជ្ញាធរខាងសមត្ថកិច្ចអស់ហ่ะចាំខ្ញុំក្រោយគេចុះបានឃើញតែមន្ត្រីគយគ្មានណាមួយក្របាទបាទមកគយក្រធ្វើគយអីមានតែនគរបាលមានតែយោធាជាផ្សេងយោធាមិនសូវមានបានគេទេមកគេតែគយម៉ែភូមិមួយគ្រឹះផ្ទះប្រពន្ធរាប់1 2 3
lạ mình lạ thế mấy đây quạt cát mà chọn chỉ nhẹ sầm nang có cái quạt miếng cạch cao mới sầm khăn cứ quạt đôi này khang tu chứ cái hạt cồi tu nâng hai chẳng bà tha rương chùm nuôn chơ đi tu tu thiên âm mình ai chẳng đại thầm đoàn lục priếp kê rắc đại khăn niêm chìa mê côi chả lạc bà chăm bì khai trong màn tê đại tha lục chúng ta tê tới châu hai lục tha chả lòng lấy của miền này bà tu tha đi cư chìa sơ thì bà côi quạt mình chọn thì dây chìa bôi nẹ bò miền tê bà chẳng mình ai chẳng đại thầm đoàn xong ca bỏ xa dạy nàn tê bà ta không thả sẽ mặt cách à nhà thô nâng mặt trái bẹp bò này ốc bà mình chọn ai mình ca kịp sai đi côn tê bà xong người ta bắt ở nơi chợ rằng nó còn ai chơi chèn anh đang bàn thì làm sai bởi sao thì miên nơi là chén cứ thay nhẹ cả sai môi chúng luôn nơi là thọt bàn tu nơi là thọt bàn được sai chẳng pro tha nhẹ tu nhẹ cả sai mà chúng luôn cái shop đó à lối bộ lối nâng bà kịp bơ ba na pro ba tới chúng ta về ai chèn tẹt bà chúng ta cả lo bộ nó lo miên thôi hai khi ta hộp cái tiêu ao lôi mà mơn bị mơn riêng lắm hay thang nên ta cầm riêng cầm hai dùng ta có hai phần riêng bị cầm hai tiêu prạ.